អ្នកជំងឺកូវីដ-19ដែលនឹងព្រឹត្តិការណ៍៣វិជ្ជការនៅសល់ចំនួន៣នាក់ដែលកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតអូស្ទ្រីវលខេមបូឌៀជាផលិតផលអអឯកករណីវិជ្ជមានកូវីដ-19ថ្មីចំនួន១នាក់នឹងមានករណីជាសះស្បើយកាលពីថ្ងៃទី១ខែវិជ្ជការឆ្នាំ២០២០ក្រសួងសុខាភិបាលសូមជម្រាបជូនសាធារណជនទាំងអស់ ឲ្យបានជ្រាបពីស្ថានភាពជំងឺកូវីដ-19នៅកម្ពុជាមានដូចខាងក្រោមមួយស្ថានភាពជំងឺកូវីដ-19នៅទូទាំងប្រទេសគិតត្រឹមម៉ោងបំពេញសូន្យសូន្យនាទីព្រឹកថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2020ស្ថានភាពជំងឺកូវីដ-19នៅកម្ពុជាមានចំនួនអ្នកព្យាបាលជាសះស្បើយសរុបទូទាំងប្រទេសមានចំនួន២៩១នាក់ស្មើនឹង 96.04% ធៀបនឹងចំនួនអ្នកមានវីរុសកូវីដ-19ទាំងអស់ នៅក្នុងចំនួននេះមានស្ត្រី៦នាក់និងបុរស២៣១នាក់មានវីរុសកូវីដ-19មានចំនួនសរុប៣០៣នាក់ស្ត្រី៦នាក់និងបុរស២៣២នាក់អ្នកសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរាជធានីភ្នំពេញចំនួន១២នាក់ស្ត្រី១នាក់និងបុរស១នាក់ពីករណីវិជ្ជមានកូវីដ-19ចំនួន១នាក់បុរសជនជាតិខ្មែរអាមេរិកកាំងអាយុ៦១ឆ្នាំស្នាក់នៅបូរីមួយកន្លែងរាជធានីភ្នំពេញបានធ្វើដំណើរមកពីសហរដ្ឋអាមេរិកបន្តជើងហោះហើរនៅ ប្រទេសចិនតៃវ៉ាន់មកដល់កម្ពុជាកាលពីថ្ងៃទី15ខែវិច្ការឆ្នាំ2020លទ្ធផលធ្វើតេស្តវត្ថុកំហៈរបស់បុរសខាងលើដែលផ្ដល់ដោយវិទ្យាស្ថាន Master កម្ពុជាវិជ្ជមានកូវីដ-19ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតសូមកត់សម្គាល់ថាអ្នកធ្វើដំណើរតាមយន្តហោះជាមួយអ្នកជំងឺខាងលើសរុបមានចំនួន 165នាក់ដែលនៅក្នុងចំណោមនេះមានបុគ្គលខាងលើនេះផងដែររីឯអ្នកដំណើរចំនួន 164នាក់ដែលមានលទ្ធផលតេស្តអវិជ្ជមាន COVID-19 នោះត្រូវបានដាក់ឲ្យធ្វើចតឡីស័កចំនួន 14 ថ្ងៃនៅអនុវិទ្យាល័យបរិយ 100 ខ្នងចំនួន 10 នាក់សន្តាគារមួយកន្លែងនៅក្នុងរាជធានីភ្នំពេញចំនួន 14 នាក់សន្តាគារមួយទៀតចំនួន 6 នាក់សន្តាគារមួយទៀតចំនួន 7 នាក់និងសន្តាគារមួយទៀតចំនួន 128 នាក់បីករណីជាសះស្បើយចំនួន 2 នាក់អាយដមសុះយារ៉ាអាយុ 47 ឆ្នាំសមាជិករដ្ឋសភាមានអាសយដ្ឋាននៅរាជធានីភ្នំពេញជាអ្នកពាក់ព័ន្ធនឹងព្រឹត្តិការ៣ វិជ្ជការកន្លងមកស្ត្រីជនជាតិខ្មែរអាយុ 31 ឆ្នាំមានអាសយដ្ឋានស្នាក់នៅស្រុកផ្ចិតបរិខេត្តក្រចេះបានធ្វើដំណើរមកពីប្រទេសជប៉ុនបន្តជើងហោះហើរនៅប្រទេសកូរ៉េខាងត្បូងមកដល់កម្ពុជាកាលពីថ្ងៃទី 19ខែតុលាឆ្នាំ2020ពួកគាត់ទាំងពីរនាក់ខាងលើបានព្យាបាលជាសះស្បើយដោយទទួលបានលទ្ធផលតេស្តអវិជ្ជមានកូវីដ-19ចំនួន2លើកត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀត 4 អ្នកប៉ះពាល់ក្នុងព្រឹត្តិការ៣វិជ្ជការនៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2020មិនមានធ្វើតេស្តអ្នកប៉ះពាល់ក្នុងព្រឹត្តិការ៣វិជ្ជការប៉ុន្តែមានអ្នកជាសះស្បើយ១នាក់ដូចបានជម្រាបខាងលើដែល ចំនួនអ្នកជំងឺកូវីដ-19ដែលនឹងព្រឹត្តិការ៣វិជ្ការនៅសល់ចំនួន២នាក់ដែលកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតខ្ញុំបាទការរដ្ឋាភិបាលទូរទស្សន៍អនឡាញ TNM ភាពល្អឥតខ្ចោះរបស់មេឌីមិចធម្មជាតិពិតសម្រាប់ពិត